នាងខ្ញុំសូមជូនព័ត៌មាននៅក្នុងប្រទេសដែលតាក់ទងទៅនឹងព្រឹត្តិការណ៍សំខាន់សំខាន់ក្នុងសប្តាហ៍នេះថ្មីនេះប្រទេសកម្ពុជាកំពុងតែទទួលរងការវាយប្រហារយ៉ាងខ្លាំងពីមេរោគ XS14 ដែលធ្វើឲ្យប្រជាជនមានភាពតូចបង្កើតឲ្យមានភាពអសន្តិសុខនៅក្នុងសង្គមអំពើចារកម្មមានអត្រាការឡើងខ្ពស់ទ្វេដងនៅចន្លោះមួយសប្តាហ៍ចុងក្រោយនេះបន្ទាប់ពីមានការរីករាលដាលនៃមេរោគ XS14មិនឆាអ្នកដល់ជិះហឹមហើយឡើយដល់បាយហ្មងអឺដល់ហ្នឹងអូនរឹសតែអត់ផ្លេកហ៎ទីទីហើយទៅណាទៅណាអូមកតែមួយចំនួនបាននិយាយថានេះគឺជាទីបញ្ចប់នៃមនុស្សលោកហើយប៉ុន្តែខ្ញុំបាត់មិនជឿនឹងទេពីព្រោះអ្នកវិទ្យាសាស្ត្រទូទាំងពិភពលោកកំពុងខិតខំស្វែងរកនៅដំណោះស្រាយចំពោះអ្នកជំងឺដែលមានផ្ទុកមេរោគ AS14 ត្រូវបានទទួលការយកចិត្តទុកដាក់យ៉ាងខ្លាំងគឺបញ្ជូនខ្លួនពួកគេទៅឃុំនៅបន្ទប់ក្រំដីដោយមិនអោយពួកគាត់បានឃើញនឹងពន្លឺថ្ងៃវិញទៅឡើយគាត់មករឿង AS14 ដល់កោហើយនេះសាមញ្ញមែនសិនបោះសាំងរបស់ខ្ញុំនេះគឺជាដំណោះស្រាយនៃ AS14 AS14 វាគ្រាន់តែជាវាលុមួយប៉ុន្តែបោះសាំងខ្ញុំមកឃើញហ្នឹងគឺវាអាចធ្វើឲ្យយើងមានសមត្ថភាពដាច់ហេតុតអាដេអិនដែលបង្កើតអង្គថ្មីខ្លួនឯងបានវាមិនធ្វើតែការពៀបាន AS14 ទេវាថែមនឹងការពៀបានជាក្រុមមុខថែមទៀតហ៎ណែខ្ញុំនិយាយថាដាក់គ្មានយកឯងមកទេហើយមកដល់ចាំអាស្រ័យឥឡូវនឹងធ្វើការសັບជីកមួយបឿនខ្ញុំអាចធ្វើចឹងបានទេខែដឹងស្រាប់វាដែរមេរោគនឹងឆ្លងទៅលើមនុស្សហ៎មិនចង់យកមនុស្សទៅសាក់ឯងខ្ញុំយល់ប៉ុន្តែអ្នកការជំងឺនឹងមានច្រើនណាស់លោកធានយកពួកគាត់ទៅឃុំនៅទឹកក្រុមដែរអញ្ចឹងមុននឹងក្រោយពួកគាត់មកស្លាប់ដែរទេខ្ញុំសុំតែម្នាក់យកមកសាកតាចុះបើឯងនិយាយដឹងថានឹងផង
មានអាណាតាហ៊ានសាក់បើមិនដឹងថាឆ្នាំនោះជាឆ្នាំស្អីផងហ្នឹងបើសាខ្ញុំអាកាខ្ញុំសុំបងបឿនឲ្យខ្ញុំសុំទៅណាខ្ញុំអាចយកអាណាគាត់ទាំងមូលរបស់ក្រុមហ៊ុនទៅដាក់លើអាវ៉ាក់សាំងឈួននឹងបានទេប៉ុន្តែលោកប្រធានខ្ញុំបាទខ្ញុំសុំបងអូខេអូខេយ៉ាកបឿនអបោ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 សួស្តីគុំសាជីថ្មីមកកានព័ត៌មានហត់ញូឥឡូវនេះមានទទួលបានព័ត៌មានពីកញ្ញាប៉ៃសិលឹកដែលស្ដីអំពីបញ្ហាមេរោគ AS14 ចាអង្គលោកពន្ធាពេលនេះនេះខ្ញុំកំពុងតែនៅជាមួយលោកសាស្ត្រាចារ្យសុកពូចដែលលោកជាអ្នកសារជ្រាវពីវិវរៈអស់រយៈពេល25ថ្ងៃមកហើយលោកសុកពូចតើលោកមានចំណេះដឹងអ្វីថ្មីដែរតកតូននឹងមេរោគ AS14 AS14វាមិនគ្រាន់តែជាមេរោគទេមួយថ្ងៃមុនក្រុមការងាររបស់ខ្ញុំធ្វើការស្រាវជ្រាវទៅលើអាចផ្កាយដែលធ្លាក់លើដបូលផ្ទះរបស់ម៉ែខ្ញុំប្រហែលជាសំងាយហើយពួកខ្ញុំរកឃើញថាវាមិនមែនជាអាចផ្កាយទេវាគ្រាន់តែជាថងអាចមួយតែប៉ុណ្ណោះហាមិនចឹងវិញក្រោយមកក៏ខ្ញុំលើសំឡេងចម្លែកវិយាចេញពីថងនោះហើយខ្ញុំក៏យកថងអាចនោះទៅធ្វើការពិសោធន៍ក៏រកឃើញថាមានភាពរួច AX14 ដែរចឹងលោកសាស្ត្រាចារ្យចង់មានន័យថា AX14 នឹងមានជីវិតមែនហើយវាអាចទៅតាមរោគមនុស្សហើយសម្រាប់ភ្លាមភ្លាមបានគ្មានណាអាចគិតពីវាបានទេអញ្ចឹងបើរបបកំហើញនេះពិតជាត្រឹមត្រូវមែននោះគ្មានណាអាចរកថ្នាំព្យាបាលវាបានទេអញ្ចឹងតើលោកសាស្ត្រាចារ្យមានពេលពេចអ្វីសម្រាប់ប្រជាជនយើងដែរទាំងអាការៈនេះសម្រាប់ក្រុមគ្រួសារនិងមនុស្សជាទីស្រឡាញ់របស់គ្នាព្រោះវាមិនមានច្រើនទៀតទេតម្លៃពិសេសត្រឹមតែ100,000រៀលតែប៉ុណ្ណោះមានអាការៈដែរអូសាស្ត្រាចារ្យទៅជួបសិនសម្រាប់អ្នកដែលខល50សារដំបងទទួលបានជាមួយនឹងកັບបញ្ចុះតម្លៃពិសេសនឹងផ្ដល់ជូនជាមួយនឹង power bank មួយផងដែរលោកជួចាណែហេមើលទទួលទៅមើលទៅទៀតសិនមើលអើយលោកជួណែអើយ
លើឯងគិតមិនមេរោគនឹងមើលទៅមិនធម្មតាអញជាអ្នកជាសាអញខ្លាចដូចអញនេះចុះណាភ័យញ័រចាំលេងនោមវិញអញនោះអញហៅបាយទៅសិនឯងអូម៉ាមើលទៅជប់នេះបានទេតើដល់ទៅបានជប់នេះឲ្យបាសាអញខ្ញុំឡើងកាខំទៅបាយបានតែសបត់ទៅផ្ទះនេះគាត់ប្រាប់ប៉ាម្ដងថាគាត់ទៅណាទេម៉ែកូនឯងចេះរឹងតឹងមួយប៉ាអញ្ចឹងរាល់ថ្ងៃឃើញតែថាមេរោគ AA14 ហ្នឹងវាមិនខ្លះគាត់ដឹងតាវាបំបាយកោសិកាទាំងអស់នៃក្រុមហ៊ុន46គាត់មិនសុំ46មិនក្រុមហ៊ុន46ហ្នឹងគឺវាមាននៅក្នុងតែខ្លួនមនុស្សឯងអញ្ចឹងមានន័យថាមេរោគហ្នឹងវាស៊ីបានតែមនុស្សទេហើយបើគាត់ដឹងចឹងដែរមិនស្ដាប់ប៉ាហើយចុះប៉ាចង់គាត់ទៅណាS4 វាជាមេរោគមួយប៉ាក៏ដឹងដែរថាមុននឹងក្រោយវាគង់តាមស៊ីពួកយើងងាប់ទាំងអស់ទេតែបើយើងទៅនៅកន្លែងឆ្ងាយយ៉ាងហោចណាស់គេអាចរកបានយូរជាងនោះដែរចុះមកយើងមិនហូបទីបជប់វាហើយអាចជប់វាបានមែនវាក់សាំងថ្ងៃនឹងស្អីហើយខំប្រឹងរើវាតាមមុនចូលទីទៀតឥឡូវនឹងឯងរបាយខ្លះបឹងបងប៉ុណ្ណឹងបានហើយហូបបាយសិនហូបទៅជាអស់ហើយគិតរឹងស៊ីអូនឯងមើលវាណោះវាខ្លាចញ៉ាំសាហើយវាឆ្លាក់ណាស់វាលែងចង់ស្ដាប់យើងអស់ហើយគិតរឹងស៊ីនឹងទៅហើយបងចង់មិនហូបអត់ខំធ្វើបងលែងចង់ញ៉ាំហើយហ៎បងស៊ីអញ្ចឹងហើយអូនញ៉ាំម្នាក់ឯងក៏បានមិនបាត់ដល់ឯងគឺរឿងស៊ីអញ្ចឹងបងឯងចង់អង្គុយស៊ីងាប់នៅនឹងមែនហើយបងមានគិតពីអូនខ្លះហ៎អញ្ចឹងណាក៏អូនខំទៅបងខ្លះនឹងចាប់បានដែរតែអូនធ្វើម្ហូបម្ដងម្ដងបងមិនដឹងជួយអូនអត់អូនធ្វើតែម្នាក់ឯងរៀបបាយផងដាំទឹកគូអូនសម្រាប់តែបានហូបមកមកឲ្យបងហូបហូបឲ្យអូនត្រូវលាងចានទៀតបងមិនដឹងក៏ដល់អូនខ្លះអត់យកមកគុំតដឹងឯងអញ្ចឹងចាំណាចាំហាអរគុណនេះតំណងរបស់គេណាចេះរនឹកឃើញណាទីចឹងមិនមានជាតិជុំថ្ងៃដែរមិនខ្មៅមើលអូមកពីយប់មិញគ្នាឡាយចិត្តទៅសងសាគ្នាហ្នឹងណានេះចិត្តទៅគាត់900ដងឯងតែគាត់អត់លើកទូរស័ព្ទគ្នាសោះមកចឹងតែគាត់អីគាត់ខំទៅចឹងវាមានធ្វើអីគាត់ណាមួយរយៈហ្នឹងគាត់ចម្លែកដល់ឯងបងើយកន្តើយដាក់គ្នារហូត
បបតប៉ុណ្្នឹងអើយឯងគូទៅជួបគាត់និយាយតន់ហ្មងទៅស្រួលជាងអឺអ្នកកិនចឹងដែរហ្នឹងស្រីខ្ញុំខ້ອຍហ្នឹងណាចង់នៅមួយគាត់អត់បានច្រើនប៉ុន្តែស្ថានភាពដូចជាគ្រោះថ្នាក់ដល់ហើយមិនដឹងចិត្តមិននេះម៉ែណាអមៃហូបអាចស្ដាប់តបួនស្អីមកអុយទៅមកពីណាទេសេងរត់ទៅហោះគ្នាខ្លាចដល់ហើយអុយណាគេក៏ខ្លាចដែរនិយាយចឹងនេះរៀបចំខ្លួនទៅជួបហាន់នេះគ្នាទៅណាហ៎នេះចង់ទៅជួបគាត់នៅកន្លែងធ្វើការហ្មងណាអូខេចង់រៀបចំទៅចឹងចង់ទៅសិនណាអូខេទៅស៊ីល្ងាចចឹងគ្នាទៅសិនណាបាយបាយអើទៅចឹងណាអើសុខសប្បាយអូនចូលហើយ
នយល់ហើយតាប៉ិតអ្វីដែលបងធ្វើសុខថ្ងៃនេះមិនដើម្បីជួយមនុស្សទេតាប៉ិតបងគួរតែចង់អួតគេថាមកឯងនឹងអស់ចាមកឯងអាចធ្វើបានសរុបទៅគឺមកឯងចង់ល្បីមែនហើយបងចង់ល្បីដោយសារតែបងមិនចង់ឲ្យគេមើលងាយថាបងធ្វើវាមិនបានទេបងខំមិនសល់ទាំងយប់ទាំងថ្ងៃទំនួលបានវាក់សាំងមកតាន់ហ្នឹងឯងប៉ុន្តែលទ្ធផលចុងក្រោយមានតែគេជឿលើបងឯងសំបីតប៉ាម៉ាក់ណាគេក៏ទៅបងចោលដែរដូចជាវិញខ្លួនឯងបែកហើយនឹងចិត្តអូនមកឯងឈប់ហាត់ឈ្មោះអូនស្វិស្វិនចឹងទៀតណាI'm sorry.